នឹងហើយនេះគឺជាប្រហិតសាច់គោលាយជាមួយសាច់ត្រីរបស់យើងគឺយើងទេសទឹកទេសនេះគឺយើងលាយជាមួយនឹងម្ទេសឆាគឺនឹងហើយសួស្ដីបងប្អូនថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូបង្ហាញបងប្អូនពីរបៀបធ្វើប្រហិតត្រីលាយជាមួយនឹងសាច់គោហើយយើងយកមកពូតជាមួយនឹងសណ្ដែកគួររបស់យើងដើម្បីយកទៅអំពងយើងខាងវាជាកង់សន់ដុំដុំបែបនេះបងប្អូនបន្តមកយើងយកចូលម៉ាស៊ីនក្រឡុកតែយើងឆ្កេះឆ្អឹងឲ្យអស់តែនេះយើងបងប្អូនចូលចិត្តតែត្រីសុតបងប្អូនអាចធ្វើត្រីសុតដែរបើចំពោះខ្ញុំវិញគឺខ្ញុំដាក់លាយគ្នាអញ្ចឹងបងប្អូនរសជាតិឆ្ងាញ់តែម្ដងចំពោះសាច់គោហើយនិងសាច់ត្រីចូលគ្នាថ្ងៃយើងដាក់ក្រវិតទៅហើយទេណាវាសិនមកបន្តមកដល់ពេលយើងលាយគ្រឿងហើយយើងក្រឡុកវាម្សាទៀតដើម្បីឲ្យស្អិតយើងដាក់ទឹកត្រីមួយស្លាបព្រាហើយយើងដាក់អំបិលបន្តិចដាក់ស្ករសដាក់ចេកបន្តិចមកគឺយើងដាក់ប្រេងខ្យងយើងលាយគ្រឿងជាមួយនឹងសាច់ក្លុករបស់យើងសាច់ប្រហិតរបស់យើងនឹងឲ្យមានជាតិឆ្ងាញ់ឲ្យហើយទៅបងប្អូនឲ្យមានរសជាតិឆ្ងាញ់តែម្ដងយើងច្របល់គ្រឿងឲ្យចូលជាតិជាមួយនឹងសាច់ប្រហិតសិនយើងដាក់ម្សៅនេះម្សៅឆាឬកប៉ាល់ហងបងប្អូនដើម្បីដាក់ឲ្យសាច់ប្រហិតរបស់យើងនឹងវាស្អិតណាហ្នឹងហើយយើងច្របល់ចូលគ្នាអញ្ចឹងទៅយើងបងប្អូនចង់ឲ្យវាស្អិតខ្លាំងបងប្អូនដាក់ម្សៅនឹងច្រើនទៅវាស្អិតខ្លាំងបងប្អូនហ្នឹងហើយគឺមុតឡើងស្លងតែម្ដងបងប្អូនគឺស្វិតតែម្ដងយើងដាក់ក្រឡុកពីសាអញ្ចឹងទៅគឺវាពេលដែលយើងលាយជាមួយនឹងម្សៅរបស់យើងហើយយើងក្រឡុកពីសាទៀតគឺវាស្អិតតែម្ដងវាស្វិតតែម្ដងបងប្អូននេះយើងបោកវាឡើងស្វិតចេះណាបងប្អូនគឺសម្រាប់ម៉ាស៊ីនក្រឡុករបស់យើងនេះគឺក្រឡុកត្រីឬក៏សាច់មួយម៉ាត់ឆឹងតែម្ដងតែឥឡូវនេះយើងចាប់ដើមកាត់តែគួរដើម្បីយកមករុំជាមួយនឹង
ប្រហិតរបស់យើងហើយយើងលាបខ្លាញ់នឹងដៃបន្តិចទៅដើម្បីកុំឲ្យស្អិតជាប់ដៃយើងមិនលុញចេះមកហើយប្រហិតយើងគឺយើងលក្ខណៈលុញក៏បានបងប្អូនបងប្អូនអាចធ្វើជាលក្ខណៈលុញក៏បានទីមួយក៏ធ្វើជាតំប៉ែតក៏បានហើយខ្ទះរបស់យើងបានក្តៅហើយយើងចាប់ដើមដាក់ប្រេងបន្តិចទៅបងប្អូនដើម្បីរំពងប្រហិតរបស់យើងនឹងយើងដាក់ខ្ទះទៅឲ្យខ្លាញ់របស់យើងក្តៅសិនបន្ទាប់មកគឺយើងដាក់ប្រហិតរបស់យើងបងប្អូនជាតិឆ្អិនហើយជាងប្រែវាទៅនឹងឲ្យបងប្អូនបងប្អូនអត់ចូលចិត្តដាក់ចំណែកដៃបងប្អូនធ្វើជាមូលមូលចុះក៏បានដែរបងប្អូនអាចធ្វើតាមចំណង់ចំណូលចិត្តរបស់យើងបងប្អូនអាចធ្វើខ្លួនជំនួសក៏បានទៅជំនួសក៏បានបន្តមកគឺយើងមកកាត់ពីសំសំទៅបានដូចតែទៀងបងប្អូនចាប់តាមដាក់ទឹកមកទេបងប្អូនពួកឯងប្រហិតរបស់យើងឆ្អិនហើយចំពោះទឹកមកទេនេះបងប្អូនអាចយកទៅឆាទៀតក៏បានឬក៏មិនឆាទៀតក៏បានហ្នឹងហើយយើងដាក់តាមចេកបន្តិចទៅដើម្បីឲ្យមានជាតិនេះយើងដាក់ស្ករបន្តិចទៅដើម្បីឲ្យទឹកទេរបស់យើងមានជាតិហ្នឹងហើយបន្តមកគឺយើងដាក់ទឹកត្រីបន្តិចអើបើចំពោះមកទេឆានេះគឺមានរសជាតិអឺហើជូរហិលអែមហិលផ្អែមបងប្អូនជូរហ្នឹងហើយឥឡូវប្រហិតរបស់យើងបានត្រជាក់ហើយនេះគឺយើងអាចហាន់ជាលក្ខណៈអឺជាកំណាត់កំណាត់បែបនេះក៏បានបងប្អូនអាចអឺធ្វើខ្លួនឯងឆ្ងាញ់គឺវាល្អជាងសម្រាប់ទិញគេនេះThank you.
គូដែលយើងសូសនឹងហើយបងប្អូនគឺរួចរាល់ហើយនឹងហើយនេះគឺជាប្រហិតសាច់គោលាយជាមួយសាច់ត្រីរបស់យើងគឺយើងធ្វើដោយខ្លួនយើងផ្ទាល់យើងមានល្បៅត្រសក់ជីជាពិសេសទឹកម្ទេសទឹកម្ទេសនេះគឺយើងលាយជាមួយនឹងម្ទេសឆាគឺរសជាតិស៊ីគ្នាតែម្ដងបងប្អូនសម្រាប់យកមកជ្រលក់ជាមួយនឹងប្រហិតនឹងហើយបងប្អូនអាចសាក់បងប្អូនអស់គ្នាគឺនេះគឺយើងក្រឡុកម៉ាត់ឆឹងតែម្ដងហើយទឹកម្ទេសយើងនេះនេះសំខាន់ស្ងាញ់បំផុតគឺរឿងទឹកម្ទេសនឹងហើយបងប្អូនគឺឆាញ់មែនទែនសម្រាប់ប្រហិតសាច់គោលាយជាមួយសាច់ត្រីរបស់យើងនេះបងប្អូនអាចសាកល្បងធ្វើទៅប្រកាសជាឆ្ងាញ់បងប្អូនព្រោះអីយើងធ្វើខ្លួនយើងវាដូចយើងទិញគេណាបងប្អូនបងប្អូនពេញចិត្តនៅការធ្វើប្រហិតរបស់នាងខ្ញុំនេះសូមបងប្អូនជួយលាក់ម្នាក់មួយផងណាចាសសូមអរគុណច្រើនបាយបាយ